ម៉ារីម៉ាជាស្ប្រៃបាញ់សម្រាប់អនាម័យផ្លូវដង្ហើមនាំចូលនឹងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន Ariong Pharma Cambodia បាទឥឡូវយើងងាកមករឿងចុងបញ្ចប់នៃរឿងដែលយើងធ្លាប់ចង់និយាយនោះថាចង់ស្ដាប់កាយវិការនៃកូនបាទមន្ត្រីម្នាក់បាទដែលតែហៅឪពុកបាទទៅជួយជេរគេថាយ៉ាងម៉េចបាទមើលសាករៃជួយបន្តិចមើលបាទដាក់មកបឹបមើលថារសជាតិយ៉ាងម៉េចដែរបើត្រូវបានគេជេរហើយទ្រាំបានវិញយ៉ាងម៉េចមើលតទល់គ្នាតិចមើលនឹងនេះឆ្លើយហើយបឹបមកជេរហើយអញម៉ែឲ្យគេធ្វើការធ្វើបលិសស្អីណាមកជីកង់បីខ្ញុំមិនឲ្យលុយហើយហឹងឲ្យមកខ្ញុំគាត់បាទជីកង់បីខ្ញុំមិនឲ្យលុយឲ្យខ្ញុំជីប្រជាខ្ញុំមិនមកព្រមប្រជាហើយអត់ឲ្យលុយខ្ញុំឥឡូវជួយខ្ញុំទៅបានជួយផងទៅឡើយមិនមែនអីឥឡូវមែនទេបងគាត់បាប់ដើមជេរម៉ែជេរឲ្យខ្ញុំហ្នឹងគាត់និយាយថាចាំមើលគាត់ហ្នឹងហើយគាត់ទេហៅបងគាត់មកគាត់ទេហៅអើគាត់មកណែណែឯងចុះមកសិតដល់ណែជីកកង់3ព្រើហែបត់ប្រជាហើយមិនបត់អញមានលុយឲ្យហែខ្ញុំថាខ្ញុំអត់បត់ប្រជាទេចែបត់ព្រើណាបត់ព្រើណាបត់អាភ្លោកភ្លួកកន្លែងការ៉ាសាំងខ្ញុំថាខ្ញុំអត់ដាច់ជីប្រជាទេអូខេបត់បានហ្នឹងបាទទេខ្ញុំនៅគណៈនិគមហើយអត់ទេគាត់នៅគណៈនិគមណានៅទៅប៉ុន្តែខ្ញុំយកតែលុយខ្ញុំ3000ទេគាត់ច្រឡាបានអូនជីពីឡាមកគាត់ជីពីដើមឈើខ្ពស់ហើយគាត់ទៅលុយ3000ណែណែណែទៅមែនទេបងខ្ញុំសិនបែកញ៉ៃប៉ាគាត់ដឹងឥឡូវជួយទៅឥឡូវគាត់ឲ្យខ្ញុំជីប្រជាប៉ុន្តែសំដីគាត់ឆ្លើយណាសួរបលិញមកឃើញណាជេរទាំងម៉ែខ្ញុំសិតតែអតៃហောင်းដែរទាំងអស់ឥឡូវពួកឯងខាត់កូនពួកឯងជុំនិយាយក្នុងនាមជាពួកឯងជាអាណាព្យាបាលគាត់ពួកឯងខាត់កូនសិនណាខ្ញុំខាត់ទាំងសងខាងបាទហ្នឹងហើយអរទេបងខ្ញុំយកលុយពីគាត់អរទេគាត់អ្នកជីខ្ញុំយកលុយពីគាត់ហ្នឹងហើយ3000ហ្នឹងបាទមើលសំដីគាត់ហ្នឹងសំដីគាត់ច្បាស់បាទអត់ទេបងឯងនេះទៅភ័ស្តាំងអ្នកណាខុសណាត្រូវចាំមើលទៅបងខ្ញុំដោះថ្ងៃ10000ជួយដោះខ្ញុំ10000កុំក្អេងក្អាងអស់ចាបាទស្ដាប់គេអ្នកនៅហ្នឹងទៅអ្នកឯងអាយុក្មេងតែអ្នកឯងខ្វះការព្រៀនបដៅណែចាំមើលខ្ញុំខុសហើយបើមើលអត់ហ៎ទៅថតទៅអូឆ្លើយណាក្អេងក្អាងបានបើគេទៅបបាលើនេះឆ្លើយហើយបបមកចេះហើយអញម៉ែឲ្យគេបាទនេះយើងមិនចង់ទៅនិយាយបហាអីទៅនិយាយស្អីទៅពីទៅពីទេយើងគ្រាន់ថាយើងក្នុងនាមជាបុគ្គលដែលរស់នៅក្នុងលោកដែលមានជីវិតជីវានោះយើងត្រូវទទួលស្គាល់ថាអ្វីដែលគួរអ្វីដែលមិនគួរបាទហើយបិទតែយើងមានលុយជីតុកតុកបិទតែយើងមានលុយទិញឡានជីក៏យើងត្រូវគ្រប់ច្បាប់ដែរបាទបាទច្បាប់វាសំខាន់ណាស់បាទអ្វីដែលយើងមើលឃើញអ្វីដែលយើងគិតថាវាមិនគួរកើតឡើងហេតុអីបានគួរកើតឡើងមូលហេតុបាទដោយក្មួយស្រីបាទមានតកូលជាអ្នកធ្វើការរត់ខ្ពងខ្ពស់បាទហើយក្នុងនោះមានបងប្រុសហើយធ្វើជាបលិសសមត្ថកិច្ចឯផ្សេងផ្សេងទៀតបាទអញ្ចឹងគាត់អាងគាត់ថាខ្ញុំបញ្ជាប៉ុណ្្នឹងមានអីខុសណាបាទបាទប៉ុន្តែយើងមិនដឹងថានាងបញ្ជាខុសឬក៏ត្រូវយ៉ាងណាទេដល់ឪពុកគាត់មកគាត់ថាអាហ្នឹងបត់បានមិនបញ្ហាទេប៉ុន្តែការបត់របស់លោកនិយាយនោះគឺទៅតាមប្របេមាត់របស់លោកទេប៉ុន្តែបើក្នុងច្បាប់បាទបើតាមបរិយជាអ្នកបើកបរកង់3នោះគាត់ថាតាហ៊ានបត់អាហ្នឹងបលិសហៅផាកហើយបាទបាទអញ្ចឹងគាត់ត្រូវអស់លុយគាត់មិនហ៊ានល្មើសច្បាប់ទេអ្វីដែលគាត់ចង់ធ្វើគាត់ថាគាត់ជីតាមតណ្ហារបស់គាត់គាត់គង់ទៅដល់គោលដៅទេបាទប៉ុន្តែដោយសារកញ្ញានេះគាត់មានអំណាចដោយសារឪពុកមានអំណាចដោយសារបងអញ្ចឹងទៅគាត់និយាយបែបធ្ងន់បន្តិចបាទហើយក្នុងនោះក៏មានការជេរបាទបន្ទោសសារាយគ្នាទៅវិញទៅមកហើយយើងមិនគិតថាអ្នកណាខុសអ្នកណាត្រូវទេប៉ុន្តែទោះបីយ៉ាងណាយើងជាក្មេងចាំបាច់ត្រូវជាគោរពបាទចាស់ទុំដើម្បីដំកើងតកូលគ្រួសារដែលមានឋានៈខ្ពង់ខ្ពស់ធ្វើការជាមន្ត្រីរាជការរបស់រដ្ឋបាទបាទនេះជាក្រាប់ច្បាប់ក្រិតក្រមនៃមនុស្សបាទកុំយកទូសោមោហោមកដាក់ខ្លួនថាអញកូនអ្នកធំអាណាហ៊ានធ្វើអីអញបាទឮស្រោសម្ដេចដៃជោជាប់គុកម៉ងនឹងហើយតែប៉ិតរឿងនេះយើងបានស្ដាប់ឃ្លីបវីដេអូហ្នឹងខ្ញុំទទួលស្គាល់ហើយនឹងសូមអរគុណទៅដល់កង3រត់នៅតូផាសអាប់ហ្នឹងបាទដែលចេះគោរពច្បាប់ចរាចរណ៍ដោយមិនធ្វើទៅតាមការសំណូមពររបស់ក្មួយស្រីបាទ
បាទថាມັນធ្វើតាមសំណពររបស់អ្នកជីបាទអញ្ចឹងយើងក៏ជំរុញឲ្យបាទ WhatsApp ផ្សេងៗបាទត្រូវគោរពតាមគាត់ជាគំរូបាទគេហៅថាមនុស្សដែលទទួលយកបាននឹងទទួលការខុសត្រូវព្រោះអីកាលណាបើសិនជាគាត់ល្មើសច្បាប់ត្រូវបានគេពិន័យគាត់ស្ដាច់អស់លុយបាទបាទអានោះវាត្រូវបើសិនជាធ្វើតាមសិទ្ធិច្បាប់គាត់អត់អស់លុយទេបាទបាទនេះវាជាបញ្ហាមួយដែលកើតឡើងក្នុងសង្គមយើងហើយមូលហេតុដែលគេយកលុយបលីពិន័យយកលុយមូលហេតុអស់លោកល្មើសច្បាប់បាទគេឲ្យពាក់មួកគាត់ទៅពាក់មួកការពារសុវត្ថិភាពខ្លួនឯងក៏មិនពាក់ដែរដល់គេពិន័យថាគេពិន័យបាទបាទទៅចេះពាក់បើកឡានមិនពាក់ខ្សែក្រវាត់ការពារខ្លួនឯងបលីហៅពិន័យថាគេនឹងពិន័យបាទហើយចេះទៅយកលុយចុះបើសិនជាលោកពាក់ខ្សែក្រវាត់ត្រឹមត្រូវទៅបើកបោពាក់មួកសុវត្ថិភាពទៅសួរអ្នកណាគេទៅយកលុយពីលោកបាទហើយគ្រប់ច្បាប់ចរាចរណ៍ទៅនោះគេដាក់ត្រេមួយសញ្ញាលេខដកក្នុងវងមូលក្រហមនោះគេដាក់លេខដកហ្នឹងហាមចូលហើយបើលោកបាត់ចូលទៅគេមិនពីណីគេមិនផាកបាទអានេះហើយជារឿងដែលយើងយល់ដឹងបាទអញ្ចឹងសង្ឃឹមថាមន្ត្រីមន្ទីរបាទសាធារណការរាជភូមិពេញមេត្តាឲ្យហ្វាសស្អាតទាំងអស់ភៀកច្រើនទៅចូលរួមបាទទាំងម៉ូតូឌុបទាំងកង់3ហ្នឹងបាទឲ្យគាត់ចូលរួមរៀនសូត្រទៅបាទហើយអ្វីដែលនិយាយលើកមុនខ្ញុំនិយាយហើយនិយាយទៀតគឺមិនមែនមនុស្សអត់ចេះអសរទៅរៀនមិនចេះទេប្រហែលជាអស់លោកគ្មានសមត្ថភាពរៀនគាត់បាទវិធីសាស្ត្រគេមានតើអាអ្នកចេះហ្នឹងសួរថាធ្វើម៉េចមិនទិញបេមត់ចេះមើលផ្លាកសញ្ញាប្រាប់គាត់នេះផ្លាកសញ្ញាអញ្ចេះអូនឯងឃើញកំបាត់ចូលអាគេដាក់កងងាវដាក់កំហមកអាហ្នឹងគេហាមបត់ត្រឡប់ក្រោយបាត់កាច់កេះត្រឡប់ក្រោយបាទមានស្អីគាត់ទៅបរៀនតែអស់លោកបាទបានជាមានបញ្ហាឲ្យគេទិញអីប្រវត្តិរូបដាក់កន្លងមកនោះបាទកង់3មាននិយាយចាំទៅមូលហេតុដែលខ្ញុំនិយាយសារបានដែលខ្ញុំមានតែកហើយក៏គ្រប់គ្រាន់ដោយសារអីគាត់ប្រមូលលុយពីគេក្នុងកង់3មួយបាទដូចជាដាក់វត្តរុក $10បាទដល់ទៅពេលទៅរៀនគាត់ថាអត់ចេះអសអត់ឲ្យរៀនទេនេះបាទអញ្ចឹងវាអត់ត្រូវហើយក្នុងនោះបាទលោកបានប្រាប់គេថាទៅរៀនអត់អស់លុយទេបាទប៉ុន្តែទៅយក10រៀលបាទអញ្ចឹងលោកសំពិសិដ្ឋបាទសូមលោកពិនិត្យវិច័យអានេះរឿងនេះឡើងវិញបាទឯខ្ញុំក៏មិនចង់និយាយច្រើនអារឿងអញ្ចឹងដដែលដែរសង្ឃឹមថាលោកមានការវិវត្តបាទចំពោះប្រជាពលរដ្ឋឲ្យបានល្អបាទព្រោះកន្លងមកអ្វីដែលសម្ដេចតេជោលោកមានប្រសាសន៍គឺថាធ្វើយ៉ាងម៉េចឲ្យប្រជាជនស្រឡាញ់រាប់អានយើងគឺជាមនុស្សល្អហើយបាទអ្វីដែលធ្វើបានយើងមិនមិនធ្វើឲ្យលើសលួសទេក៏ប៉ុន្តែយើងបរៀនសំបីដល់មនុស្សក្នុងមនុស្សល្ងងអត់ជាអសោយើងបរៀនឲ្យចេះគេហៅថាអក្សរកម្មបាទហើយដល់ពេលនេះផ្លូវស្លាកសញ្ញាចរាចរណ៍ប៉ុណ្ណាណីរឿងអីថាគាត់មិនចេះគាត់ក៏អត់ឃើញសញ្ញានៅខាងស្ដាំដៃអូទៅអត់បានទេបាទអញ្ចឹងត្រូវទៅតាមផ្លូវណាគាត់ឲ្យគាត់រៀនចំណាំបាទឲ្យយល់ដូច្នេះយើងមិនចង់ទៅនិយាយវាយប្រហាឬក៏បិទបាំងទេហើយក៏និយាយថាចេះតែនិយាយហ្មងបាទខ្ញុំចេះតែនិយាយអូនិយាយតាមប្រជាពលរដ្ឋដែលប្រាប់ខ្ញុំជាអ្នករត់តុកតុកព្រោះក្នុងនោះក៏មានមិត្តភ័ក្ដិបងប្អូនកូនក្មួយខ្ញុំមកគាត់រត់តុកតុកគាត់គ្រប់ច្បាប់ចរាចរណ៍គាត់ប្រាប់អញ្ចឹងបាទគាត់ខ្ញុំមិនបញ្ចេញសម្លេងបាទគាត់ទៅទុកមុខឲ្យរាប់អាននេះទៅបាទហ្នឹងហើយលោកបរិទ្ធតាមពិតទៅរឿងក្មួយស្រីជិះផាសអាប់នេះបាទយើងចង់លើកភាសាមនុស្សចាស់យើងមកនិយាយបន្តិចថាគេថាសម្ដីសជាតិញាតសពូជញាតសពូជអញ្ចឹងហើយក្មួយស្រីលើកក្រោយក្មួយមិនគប្បីប្រើភាសាអសរោះទៅលើអ្នកដទៃទេទោះបីគេចាស់ក៏ដោយក្មេងក៏ដោយហើយត្រូវតែមានសម្ដីសម្ដៅឲ្យបានសមរម្យក្នុងនាមយើងជាមនុស្សស្រីជាក្មេងស្រីបាទយើងមិនវប់ឡើងលេងជាបចោគាត់អញ្ចឹងវាអត់សមហើយដល់ពេលអញ្ចឹងគេវាតម្លៃទៅក្រុមគូសាក្មួយស្រីនោះគេថាចាំឪពុកបណ្ដាអត់ចេះបណ្ដៅទេអីណាអញ្ចឹងវាខូចពូជយើងទេអញ្ចឹងហើយក្រោយឲ្យរៀងបាទអាងឪមកច្អល់មុខគេយកច្អល់យកហ្មងណាហើយសម្ដីហ្នឹងគឺសម្ដីមាក់ងាយគេហ្មងបាទអញ្ចឹងយើងមិនតែបន្ទោសស្អីទេគាត់ថាសូមឲ្យក្មួយកែប្រែហើយក្នុងនាមឪពុកបាទជួយណែនាំកូនបន្ថែមទៀតបាទព្រោះក្នុងឋានៈរបស់លោកឪពុកជាមន្ត្រីរាជការរបស់រដ្ឋគួរតែដឹកនាំកូនឲ្យបានល្អប្រសើរព្រោះអីយើងជាសមាជិកជាដៃយើងរបស់រដ្ឋជាសេនាធិការរបស់ថ្នាក់ដឹកនាំបើសិនជាយើងធ្វើអញ្ចឹងយើងប្រហាក់បីដូចជាប្រអាប់ខ្លួនឯងអញ្ចឹងបាទហើយនិយាយមករកខុសត្រូវវែងញែកអីនោះ
cứ chỉ ca mỗi cái hào giờ là buông hay ở châu kiên tất hay bị phía xa ngặt ngặt hoặc năng vì chỉ ca và xa và có bàn tay mà nẹ và tay nhà máu càng cầu thôn ai nhá là sạch sạch nhá là sạch nhá cắt tức mạch đách cắt sạch mạch bán và bàn tay dưỡng tới nay nôm và quay đề miên ca lời lúc hồ chôn cứ tay tay ọp rùm quạt làng vinh có mọi quạt miên dùm đây ạ dù rụp xem xe mơ nghi mơ thao tự kê bà tự kê rụt tộc tộc con bây còn cái miên sứt ra bỏ kê bà cái miên chỉ vứt rùa bỏ kê bà cái miên xa nạp hiếp kì rùa bỏ kê xong rùm đây có bàn tay có dương ọp o xa to chùm phu con bây đá mình là mơ cho bạp trả cho bà bằng co sốc chất miên bà nhà hát chỉ môi nẹ chi đòi xa quát cổ rộp cho bạp trả cho vì chỉ ca bà xa là bọc con bây xung con bây đằng ọ mê ta bà phá xa đằng ọ đôi khí nì và ấy mà tô đục mà tô ấy xanh xanh bà nẹ bạc bò rồi dương ấy bà thầy cổ rộp cho bạp trả cho bà một mẹn tên bà pro tài ca bằng piên thọ bằng piên đi hai bàn vừa mình sẽ đây ní quạt ai tao chía rừng chú lúc cho mối nẹ rụt còn bay nâng anh vô ấy quạt thọ bạc à phải ra tư nâng ba nó ai bắt tới một dân loạn bắt rồi đấy ai càng bây giờ phải bắt tới bàn đi là tới một lít phái ôi lừa bay po lên tiếp đó đặt bàn là bay po lên một lít phái mà mới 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 bắt mới mới bắt chắc còn mấy tới mà mới tới mới mới po đấy con mấy tới bà đừng chăm sóc anh chờ nàng ở kia này ngon thế bà cho tư bà anh chăng ở lâu có đòi về liền xong cô đây dương có sum mọi bom bồn chẳng học nè bà ti mui cướp chụp bạc trả cho bà ti pi trên miền cao dục dục cua bà hay ti bay có mưa nghe đường bay đầm lầy khnề cò miền ấy bà chỉ vật miền đôi khnề cả mau miền dưới phép đôi khnề miền sứt ru riêng miền chỉ vật đôi khnề miền sứt róc xí sau chụp bạc đôi khnề nơi thất nơi cào bà chụp bạc nơi brazil là chạm campuchia bà hay nông nô dương từ dây thả tê cho phục rừng nhiên phong đáy hay chú hỏi chia cho ngay bị rừng nhiên thả rừng nhiên cứ chia nằm chút và bà sân chỉ bò bà lộc cho mùi nằm nhiên bò bà ôn nằm miên cổ thân nặng đòi cổng cổ giá nằm đòi cổng chia tiệt phong.